buy it, right? Yeah, to buy the car. Oh, you have to buy a car. Cái lõi 2 là không? Làm 1 phút. Đi bây giờ. Đã ổn. Đã tiền, 2 tiền. Mình nhập chốc liền bên xa rồi. Man, can you I saw more people in the Java desert? Nong tung ka lu. Sua sday chnam tmai. Yo ta dai na tao o nai. Okay lu ta pa mo. On dai na tao. Chưa khơi cái đạn của liên ấy ôn vừa đạn lên này ngay dạ trong lời tức màu dạ và chơi mấy người đại bàn mà vô đồ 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 khía dân sống áo khôn mà coi bằng khá dân sống áo khôn. No come, hey, yes.
ចំនួន 40 ដុល្លារដើម្បីកសាងនៅក្រុមទ្វារខាងមុខនេះ
នៅក្នុងវត្តធម្មរារាមសូមដែលជាបារមីគុណព្រះតនត្រ័យគុណព្រះចន្ទ្រឹមរបស់សូមមេត្តាជួយបីបាច់ថែរក្សាលោកដែរព្រមទទួលចាននៅទីផ្ទះនៃនៅទីនេះដែរក៏សូមឲ្យលោកជាអ្នកលោកគ្រូទូសាតតេឡង់មកបសមាសដ្ឋាអចេរំព្រះតយានកាយាបថវងអតិសេសតិជនអបេតវិញ្ញាណានិរថំវកលង្កណាយថាតំទេនិពោបាឡាវគិរវោបាចេតិកោចេរំអេវំចរិយចមាចុចហាយំបាចេតិបាអ្នកណានអេចេតំបាទេតំតមហាខាវុមេវសម័យចតោសោអតផាកោផាជាតិកោចិនអាញាប្រាថ្នាឲ្យសង្ចិនឲ្យចូលគេទៅតតបាទឥឡូវមកមើលຕົកឡើងច្រើនបាទយើនេះនេះអូអបាសោអត់តានមានមនុស្សទេបាទម៉ោងទៅម៉ោង10ហ៎ហើយមិនតានម៉ោង10ហ៎សរិបសួរ Hi Happy New Year អរខាងជួយមកលឿនតាទៀតបងលឿនតាចាចាំដាក់ពេញណាណោលក់ឥឡូវហ្នឹងឯងដាក់លក់ចឹងដាក់លក់ពេញទាំងមួយខ្មែរទៅកោជូហេឡូហាយហាប៊ីញូយៀសើញូយៀអូវ៉ៃហាប៊ីញូយៀសើយកដល់ដែរយកថានេះហ្នឹងតែតុបពូហ្មងមែនអាចាំមកជួមីងហ្នឹងមិញអត់បានជួបផងនៅក៏ទៅណាបាត់ហ្នឹងមុខហ្នឹងមិញអត់បាទរត់ចោលហើយមីងអាចតែចឹងហ្នឹងឲ្យតែឃើញក្មេងក្មេងរត់ចោលលំមូន Happy New Year មីងនៅក្មេងដែរកន្លោះហើយឡូវណាប្រពន្ធប្រពន្ធនេះណាខ្ញុំឆ្ងល់ឲ្យទៅជួបគ្នាសួររឿងប្រពន្ធជួបគ្នាប្រពន្ធនៅ single សោះឲ្យតែសួរដែរខ្ញុំឆ្ងល់មែនស្គាល់ខ្ញុំយូរហើយមកសួររឿងប្រពន្ធអត់ដឹងមិនដែរជួបឆ្នាំថ្មីគេសួររត់ហ่าមិនមានថ្មីនៅមានថ្មីមិនប្រាប់មានថ្មីកុំប្រាប់គេមីង Happy New Year ចាំតិចទៀតអូខេមីងឥឡូវនេះពួកដើរអូខេមីងជួបគ្នាថ្ងៃតិចទៀតគេជួបហ่าជិលជួបជួបត្រូវទៅជួបតន្ត្រី Yes sir ហើយនៅស្គាល់អញហ៎ឯងមកលាក់ខ្លួនលាក់ខ្លួនមកដល់ដែរវ៉ាខ្លាំងចាញ់ហ៎ចុំមកពីអូក្លែនមកមកដល់ណាខ្លាំងមែនសុំទៅចុំមិនចុះចុំមិនស្ដីគាត់ណាសួរតើគាត់ណាគ្នាឆ្ងល់អីណាណយណាសុកណយណាណយណានេះហ៎អូថតឲ្យផ្អើលគេម្ដងមើលអាបាច់លើកបាយឯនេះជឿដល់ខ្ញុំថតស្រង់ត្រង់ហ្មងណាអ្នកនៅអុកឡែនណាមើលហើយមិនឃើញមីងដែរខ្ញុំឆ្ងល់ចុកមីងហ្នឹងឲ្យឆ្ងល់មែនបើមានដូចគ្នាអត់ហ៊ានសួរណាមិនឃើញដើរនៅកន្លែងទៅ
អត់ហ៊ានសួរថាជួយដាក់ទៅចូលគាត់ហ្នឹងមីងហ្នឹងឯងឆ្ងល់ហើយអត់ដូចហើមហ៎អេមិនថាអញ្ចឹងឯងខ្ញុំឆ្ងល់ក្នុងចិត្តខ្ញុំថាចុះមីងដូចមីងចុកលៀមិនស្អល់មែនគ្នាឯងសោះមកពីអុកឡិនងัวបាយចឹងឯងបែកគ្នាយូរអញ្ចឹងហ៎ចាចាណាកូនអេសាច់គោអាំងបុកល្ហុងអាចគួយមើលអាចដល់ពីថ្ងៃនេះតាមពីអុកឡិនណាសូមបងប្អូនមកជួយចេញផងអីទូចេញផងចេញផងគេណងឡើងតាចឹងហ្នឹងណាកូនណាចេញទៅអូកូនអូទាំងទៀតនោះនេះខ្ញុំមិនដែរឃើញបែបស្គាល់ខ្ញុំមិនដឹងអត់ទី2អត់ទីឃើញលោក You know me right Yeah You sure 55 Oh boy Yeah ដល់នេះបើមីងមិនមកជុលគ្នាក៏មិនដឹងដែរដើរបុកគ្នាឃើញសិតឃើញជ្រៀងរហូតបងYeah, he's selling sugar cane up there. Oh, okay. He's selling sugar cane up there. YouTuber បង Happy New Year បងស្រី Everybody Oh they have this soup Oh my god My god Wow Hello, sir. Hello, brother. Happy New Year. Happy New Year, sir. Oh, man. No, die, right? Yeah. Sure. Yeah, yeah. Con hàm mau đi. Này, mình tính tới ngày. Châu Vinh là ước bông. Okay. Yeah. All right. I'm going to see you soon. Thank you. Nồng bông. Wow.ขนมปุ้มขมาย
បាននេះតែមែន15ហ្នឹងប្រហែលប៉ៃប៉ៃប៉ៃអាលេអនដែលដាក់អានោះងុយលេងវាលបោនេះYeah. Can you do yourself? Yeah, I can do it. I thought but I don't need to do it. Can do the big one first? Me and Tom.ประมาณ5อ่ะโย5อ่ะโย2ดิ no 5 5 5เนี่ย5เนี่ย10อัจฉะโย10อ่ะยังโย10อ่ะอ๋อ40อัพ40โอ้หาซาตรง100มั้ย1จ้า1มาดอลลาร์มาดอลลาร์มาดอลลาร์เออเอาก็10เรียลเด้อให้อ๋อฮัลโหลบ่าวโอ้แต่ชูโซมาไปปรึกมั้ยมะเนี่ยไอ้ตักสัจจลท่านអត់មានឃើញអ្នកលឺថាលក់លក់អត់ឃើញមកជួយសោះបាទយ៉ាបងយ៉ា10ឯអូនចាយ៉ាដល់ផ្កាប្រាថ្នាជាតិក្រោយឲ្យស្អាតហើយបើមានបាបមានបុណ្យអីអូចុះបាបើមានបាបអីបាទជាតិនេះចុះបាទបាទហើយយកបបងដាក់ផងអង្គប្រាថ្នាខ្លួនឯងនេះតោនេះបដាយណាអូនដាក់ទៀតពីទៀតThank you.
Tesla. Yeah, Tesla. Bong, what you do with this one? Lam the milk. Oh, just then? Yeah. What, you draw to win or what? Just more the test drive. Yeah. Draw to win. Oh. Oh, but Lam it. Oh, right. Man. You have to buy it, right? Yeah, to buy the car. Oh, you have to buy a car, yeah. But this buy one cannot ban, isn't it? That's it, Bong. Okay. Lam nó nhóm chiếc chiếc. Bà, ok. Cô ấy nói chưa nhẹ luộc. Bà, ok. Làm cái sở đi mây làm nơm. Bà. Nó là cái yeah, yeah, yeah. Mây á. Yeah, sir. Màu màu hàng, con phố, right? Bà. Mai sẽ chờ. Bà, ok. Hãy bà, Obama, bà khmai trong tính. Ai xu mà bọn các bạn đây. Tôi sắp email. Hãy dân tôi test drive bạn. Ok. Tôi test drive nơm miền hàng nơm ở chất hàm lên. Oh, ok. Dạ dạ. Làm đi ai dương bay sai tháng. Ai cho tới chu nhưng tới đó là dạ. Ba nè, ba. Ấy mình bắt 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 cầu đi. Ok. Ai bỏ con này. Ba. Ok. Ờ con bong. ចឹងអារ៉ាប់អារ៉ាប់បែបនេះខ្ញុំអាចយកបានដែរយ៉ាអូខេអរគុណច្រើនបងអូខេគោកចាស់ឆ្នាំថ្មីសួស្តីឆ្នាំថ្មីបងបាទហើយបងស្រីបងក៏ឡៃអៀនក៏ចង់ចូលអូខេបង Thank you Thank you.
Nosi. Happy New Year. Happy New Year to you too. Skol. Pana nyom at kot smua bar skol. I know. ច្រឡាติ่มดองให้ I told you อะไรได้ล้านอ่ะเปล่าไม่ไม่ยังน่ารู้เองยาฮัลโหลฮัลโหลอมสุขสบายสุขสบายประปุนครับเคยประปุนครับเคยจะทอดไอ้ประปุนนูเนี่ยทอดประปุนนี่ไอ้ทอดตะงอหนึ่งน่ะน่าจะประปุนครับเคยทอดเตี้ยงัวบาดไอ้งัวบาดจะทอดประปุนเกยมันคลายคิ้วไอ้คิ้วใส่ยังกันทอดโจชนะมาได้ใส่ก็มาจะท่า I love you ออดเลยบ้าโจชนะแกอัดประกันเด้อบ่าโจ๊ะช้ําแกไว้บ่าบ่าโจ๊ะฮอดโจ๊ะช้ําแกដាក់យើងដូចអានេះឲ្យ20មកឯងកាប់ណាប់ម៉ៃអូនពីគាត់ទៅពីទៅសោះអូអូដឺអីកាត់រួយអូដឺយូកៃខុកអោយ៉ាត់ណោះយ៉ាត់We want to order beef steak and papaya. No, not yet, right, babe? Yeah. Yeah. Beef steak, yeah. You guys do papaya too, right? Can I get one papaya? Huh? Mate? Honey, mate, ma. Baby, three and a beef stick. Beef stick, how many do you want? Happy New Year, yeah! Mình là 5 riêng, hỏi cho 5 riêng mà. Ok. Grow.
ញោមណែធ្វើការមកម៉ោង 20:00 ជាងអាបងក្រខោអាចាប់ជើងនេះចៅវ៉ៃមីចៃ Hi baby Happy New Year អាយ៉ាយ៉ាយ៉ាវ៉ៃណាដាក់មកវ៉ៃយោយោហ្នឹងឯងបាទយកហ្នឹងឯងដាក់30 30ពេកកាប់ពេកកាប់វ៉ៃមីណាចាំយក100បាទឲ្យលក់ដាច់ណូឲ្យលក់ដាច់ឲ្យគេមកទិញហ្នឹងហៅហៅអំបៅអំបៅខោខោបៅក្តៅក្តៅហ៎ហេ